បាទខ្ញុំសួរពុកម៉ែបងប្អូនខ្ញុំសុទ្ធតែក្រេបខាងប្រុសស្អាតហ្នឹងហើយថ្ងៃខ្ញុំមានវីដេអូមួយទៀតដែរគេស្រុកមានញ៉ាំណាបងប្អូនវាជួបងប្អូនហ្នឹងហៅដែរណាដាក់ទៅតិចតិចទៅហៅហើយមានតែគួនបងប្អូនតែគួនហ្នឹងអញ្ចឹងភ្លុកបងប្អូនគ្នាតាឆ្នៃរួមឆ្នៃតាលេសគោបងប្អូនគ្នាឆ្ងាញ់បងប្អូនណាលីពងមាន់ទេតិចតិចតែឆ្ងាញ់សូមបងប្អូនជួយ subscribe ឆ្នាំខ្ញុំដាក់មួយផងបងប្អូនអរគុណច្រើនបងប្អូនអ្ហ៎ណាស់
បងប្អូនអញ្ចឹងអរគុណច្រើនបងប្អូនវីដេអូខ្ញុំមានប៉ុណ្្នេះអាយសូមបងប្អូនជួយ Subscribe ឆានែលខ្ញុំម្នាក់មួយផងហ្នឹងហើយដើម្បីខ្ញុំមានកម្លាំងចិត្តធ្វើវីដេអូក្រោយៗទៀតណាហ្នឹងហើយបងប្អូនអញ្ចឹងអរគុណច្រើនបងប្អូនជួយចាំក្រោយខ្ញុំជម្រាបលាបាយបាយបងប្អូន